ឡូជំរាបសួរអ៊ំ បាទ បាទឥឡូវហ្នឹងនិយាយពីជំងឺរបស់អ៊ំមិនដែរឥឡូវហ្នឹងហូបថ្នាំហ្នឹងត្រូវទេ ទេពីតាសុំមកត្រូវហើយលោកគ្រូវាធូរ អញ្ចឹងធូរណា អាធូរបាត់ទៅចុកបាត់ទៅចុកហើយ អឺហើយពីមុនមកជឿធ្វើទុកមិន ទៅចុកនៅមុនវាវាចុកណែនក្នុងដង បាទឥឡូវហ្នឹងអត់ទេណា ចុកណែនអត់ ហូបប៉ុន្មានថ្ងៃហើយថ្នាំហូបប៉ុន្មានថ្ងៃហើយ ពីថ្ងៃ ចាំបាន2ថ្ងៃទេណាឥឡូវធូរណាស់ណា បាទធូរធូរបាត់ណាហើយ ធូរពាក់កណ្ដាល បាទ សង្ឃឹមមកជាប៉ុណ្ណឹងអ៊ំសង្ឃឹមមកជាទេ អេទៅទៅធូរជុំទៀត 2ថ្ងៃអ៊ំវាធូរបានពាក់កណ្ដាលអ៊ំអើយសង្ឃឹមមកជា100%អ៊ំ បាទ បាទហើយឥឡូវហ្នឹងអ៊ំបានធូរហើយណាចាក់អាចាក់អាដោតហ្នឹងហត់ហ្នឹងឥឡូវមិនហើយធូរប៉ុន្មានភាគរយហើយ បានបែបនេះចុករយ បាទ ចុកបានហើយ ចុះឥឡូវ រយ ឥឡូវហត់ហ្នឹងមិនដែរហត់ហ្នឹងបាទនិយាយហត់ឥឡូវហត់ហ្នឹងមិនស្រាប់អត់ទៅបានអ៊ំអញ្ចឹងបើអត់ធ្វើទុកដូចមុនគាត់នឹងអង្គុយក៏ហត់ដែរទេណាឥឡូវណាបាទអត់អីទេអាហ្នឹងវាមិនទាន់នេះអ៊ំគាត់តែ2ថ្ងៃអ៊ំពិសាបាន2ថ្ងៃធូរបានប៉ុណ្ណឹងល្អហើយណាគាត់ថាបេះដូងយើងមិនទាន់ជាដាច់ទេដោយសារអីយើងតំហូបបាន2ថ្ងៃណាបាទអញ្ចឹងអត់អីទេដល់ទៅពេលយើងហូបឲ្យជាតិចទៅឡើងធ្វើទុកអីណាអ៊ំណាបាទសង្ឃឹមឲ្យជាអ៊ំហើយអ៊ំស្រីសប្បាយសុខអ៊ំស្រីសប្បាយចិត្តទេបើប្តីធូរចឹងអូសប្បាយណាស់អញ្ចឹងអត់អីទេបាទអូឡើងឡើងជួយច្បាច់ដៃច្បាច់ជើងណាអូរត់ខ្លួនណាអ៊ំណាឥឡូវសម្រានទៅភ្លឺអត់ទេយប់មិញសម្រានទៅភ្លឺអត់ទេបាទបាទហ្នឹងហើយអញ្ចឹងអរគុណច្រើនហើយអញ្ចឹងអ៊ំបាទ បាទអត់អីទេហូបទៅតិចទៅជាអ៊ំបាទឥឡូវជឿជឿជាក់ហើយណាជឿជាក់តាតាមខ្មែរពិតជាបារោគនឹងបានទេណាអ៊ំណាបាទអញ្ចឹងអរគុណទេអញ្ចឹងជម្រាបលាប៉ុណ្ណឹងហើយសុំសុំការអនុញ្ញាតយកសម្លេងហ្នឹងទៅថតយកទៅផុសតិចអ៊ំណាអញ្ចឹងខ្ញុំយកសម្លេងអ៊ំទៅផុសតិចណាបាទបាទហ្នឹងហើយសុំការអនុញ្ញាតពីមុនគីឡូអេខំឃើញផុសទៅថ្ងៃណាឆែកឃើញជួយគ្រូនឹងថ្លើមធំយកសម្លេងឯងទៅផុសណាអញ្ចឹងសុំសុំការអនុញ្ញាតពីមុនណាអ៊ំណាបាទអញ្ចឹងអរគុណសូមជម្រាបលាអ៊ំណាហូបទៅពីរថ្ងៃហូបធូរប៉ុណ្ណឹងហូបយូរតិចតិចជាហូបណាអ៊ំបាទអញ្ចឹងអរគុណអញ្ចឹងសូមជម្រាបលាអ៊ំបាទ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 អរគុណ